បន្តសូមអញ្ជើញបេក្ខជនទី12លោកសំសម្បត្តិនាយកប្រតិបត្តិឆ្នាំពណ៌ចិត្តខំផែនបាទគឺជាបឋមសូមអរគុណបាទដល់លោកគ្រូហៅច័ន្ទរដ្ឋាណាប្រធានវិទ្យាស្ថានរដ្ឋា leading ខ្ញុំគិតថាគាត់ប្រឹងខ្លាំងណាស់បានមានកម្មវិធីនេះកើតឡើងបាទអរគុណមែនទែនហើយក៏សូមគោរពដល់គណៈកម្មការទាំង7រូបគឺបានលះបង់ពេលវេលា3ថ្ងៃពេញសម្រាប់មកធ្វើជាអ្នកវាយតម្លៃហើយបដញ្ញាចិត្តវាយតម្លៃយ៉ាងសុក្រិតនេះហើយជាពិសេសគឺថាគណៈកម្មការដែលមក3ឆ្នាំជាប់គ្នានេះគឺការពិតលះបង់ខ្លាំងមែនទែនគួរឲ្យគោរពបាទជាការលះបង់មកគួរឲ្យគោរពហើយម្យ៉ាងវិញទៀតគឺថាសូមបាទស្វាគមន៍អ្នកដែលចូលរួមគ្រប់គ្រងកម្មវិធីនេះមិនអាចអធិកធមបានទេបើមិនជាគ្នាយើងមិនបានមកគ្រប់គ្រងបាទសម្រាប់ប្រធានបទថាតើគ្រួសារមួយបាទត្រូវបង្កើតបរិយាកាសយ៉ាងម៉េចបាទដើម្បីឲ្យមនុស្សគ្រប់គ្នាឬក៏មនុស្សម្នាក់ៗខ្លាយទៅជាអ្នកដឹកនាំខ្ញុំមាន2ចំណុចដើម្បីធ្វើការចែករំលែកហើយការពិតខ្ញុំខ្លួនឯងខ្ញុំអាចថាខ្ញុំលះបង់ក្នុងជីវិតរបស់ខ្ញុំនេះគឺដើម្បីបង្កើតបរិយាកាសមួយបាទឲ្យមនុស្សដែលរស់នៅក្នុងក្រុមបន្ទុករបស់ខ្ញុំគឺថាខ្ញុំធ្វើលើសពីកូនរបស់ខ្ញុំបាទគឺប្អូនប្អូនរបស់ខ្ញុំហើយខ្ញុំរាប់ទាំងគ្រួសារណាដែលជាសាច់ញាតិបង្កើតរបស់ខ្ញុំផងហើយរាប់ទាំងគ្រួសារដែលជាសាច់ថ្លៃរបស់ខ្ញុំទៅទៀតបាទអញ្ចឹងគឺការពិតខ្ញុំយកជីវិតខ្ញុំមកដាក់ហ្មងដើម្បីបង្កើតបរិយាកាសគ្រួសាររបស់ខ្ញុំនេះបាទអញ្ចឹងខ្ញុំហៅថាគ្រួសារខ្ញុំគឺជីវិតខ្ញុំហើយខ្ញុំមាន2ចំណុចដើម្បីធ្វើការចែករំលែកជាកលឹះបាទដល់បងប្អូនដែលបានចូលរួមថ្ងៃនេះហើយខ្ញុំគិតថាវានឹងជាប្រយោជន៍សំខាន់បាទកលឹះទី1គឺការចុះសម្រុងបាទរវាងប្តីប្រពន្ធបាទឪពុកម្ដាយឬក៏អាណាព្យាបាលគឺសំខាន់កលឹះទី2គឺការធ្វើជាគំរូបាទរបស់ឪពុកម្ដាយនិងអាណាព្យាបាលនេះបាទគឺជាវីរភាពមួយល្អអស្ចារ្យណាស់អញ្ចឹងអនុញ្ញាតឲ្យខ្ញុំជម្រាបនៅចំណុចទី1បាទចំណុចទី1ខ្ញុំមានកលឹះចំនួន2បាទដើម្បីធ្វើយ៉ាងម៉េចគឺថាយើងធ្វើជាឪពុកម្ដាយឬធ្វើជាអាណាព្យាបាលដែលបង្ហាញនៅភាពចុះសម្រុងបង្កើតសុភមង្គលដល់គ្រួសារហើយខ្ញុំទៅកន្លែងណាគេតែងទៅសួរខ្ញុំថាឥឡូវបងជោគជ័យក្នុងអាជីវកម្មបងធ្វើយ៉ាងម៉េចបានអាចជោគជ័យនៅក្នុងក្រុមគ្រួសារបានអញ្ចឹងថ្ងៃនេះខ្ញុំមានកលឹះ2ទី1យើងត្រូវទទួលយកភាពខុសគ្នាថាពេលដែលយើងកើតមកមានជីវិតនេះជីវិតយើងនេះយូនិកណាស់បាទយូនិកអញ្ចឹងមានន័យថាវាមានភាពខុសគ្នាណាស់ពេលដែលវាคลายមកជាប្តីប្រពន្ធនេះគឺសំខាន់បំផុតត្រូវរៀនទទួលយកភាពខុសគ្នាពីធម្មជាតិរបស់យើងបើសិនជាយើងមិនរៀនទទួលយកភាពខុសគ្នាពីធម្មជាតិរបស់យើងទេយើងមិនអាចបង្កើតសុភមង្គលក្នុងក្រុមគ្រួសារបានទេហើយបើសិនជាយើងមើលក្រុមគ្រួសារខ្លះដែលឪពុកម្ដាយឆ្លោះគ្នាឬក៏អាណាព្យាបាលនឹងឆ្លោះគ្នាអ្នករស់នៅក្រោមបង្គាប់ទៅសង្ឃឹមអីទៅខ្លាយជាអ្នកដឹកនាំក៏ទៅរស់នៅជាមួយមិនកើតផងហ្នឹងបាទនេះជាចំណុចទី1ចំណុចទី2គឺយើងត្រូវគិតថាជាដៃគូបាទជាឪពុកម្ដាយគេឬក៏ជាអាណាព្យាបាលគេយើងរស់មកដើម្បីបំពេញបន្ថែមឲ្យគ្នាខ្ញុំជានាយកក្រុមហ៊ុនមួយរូបភរិយារបស់ខ្ញុំអញ្ជើញមកដែរគាត់ជាមេផ្ទះប៉ុន្តែយើងរស់នៅក្នុងការគោរពគ្នាហើយយើងបំពេញឲ្យគ្នាទៅវិញទៅមកខ្ញុំខំប្រឹងប្រែងរៀនខំប្រឹងប្រែងធ្វើការរីកចម្រើនហើយប្រពន្ធរបស់ខ្ញុំគាត់ប្រកែខាងចក្រានជើងឆ្នាំងប្រកែខាងរៀបចំផ្ទះប្រកែខាងរបៀបហាត់ប្រាណប្រកែខាងថែទាំសុខភាពអញ្ចឹងយើងឃើញថាការពិតខ្ញុំคล้ายទៅជាមនុស្សមុំតំថ្ងៃនេះបានគឺថាគ្រូរបស់ខ្ញុំគឺប្រពន្ធខ្ញុំនឹងតែម្ដងនេះបាទហើយខ្ញុំខ្លួនឯងគឺមិនដែលបានគិតថាខ្ញុំជាស្វាមីទេណាខ្ញុំដើរតួជាឪពុកនេះបាទជាឪពុកពីព្រោះហេតុអីបានថាអញ្ចឹងខ្ញុំមានសាច់ញាតិទាំងសងខាងត្រូវទទួលមើលការខុសត្រូវនេះបើសិនជាខ្ញុំគ្រាន់តែជាស្វាមីជាបងថ្លៃម្នាក់ប្រហែលជាប្អូនខ្ញុំពិបាករស់នៅជាមួយណាស់ប៉ុន្តែអារម្មណ៍របស់គេរស់នៅជាមួយខ្ញុំដោយសារតែគេគិតថាគេរស់នៅជាមួយនឹងឪពុករបស់គេមិនមែនរស់នៅជាមួយនឹងបងថ្លៃរបស់គេទេបាទអញ្ចឹងពួកគេមានកម្លាំងកាយកម្លាំងចិត្តកម្លាំងប្រាជ្ញាដោយសារគេឃើញរូបភាពហ្នឹងចំណុចទី2ដែលខ្ញុំចង់ចែកចម្លែកថ្ងៃនេះគឺតកតងជាមួយនឹង
ភាពជាគំរូបាទភាពជាគំរូខ្មែរយើងមានពាក្យថាពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកខ្ញុំអត់ទេឥឡូវខ្ញុំមានពាក្យខ្លួនខ្ញុំវិញខ្ញុំថាបើមេដឹកនាំអន់គឺច្បាប់អន់ពីព្រោះមេដឹកនាំត្រូវតែមានសីលធម៌មានគុណធម៌មានវិន័យមានច្បាប់បើសិនជាយើងអត់មានសីលធម៌អត់វិន័យអត់គោរពច្បាប់ហើយយើងប្រកាន់លើទ្រឹស្ដីថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកមានន័យថាបង្ខំគេឲ្យគោរពខ្លួនឯងមិនគោរពខ្ញុំអត់ជាមនុស្សប្រភេទហ្នឹងទេណាខ្ញុំត្រូវតែជាអ្នកគោរពវិន័យគោរពច្បាប់ដើម្បីឲ្យអ្នករស់នៅក្នុងបន្ទប់ក្រតែបន្ទប់គ្រួសាររបស់ខ្ញុំគោរពវិន័យនិងគោរពច្បាប់បាទណាគោរពវិន័យនិងគោរពច្បាប់មួយទៀតខ្ញុំធ្វើការសិក្សាស្រាវជ្រាវតាំងពីសម័យសូក្រាតបាទសម័យព្រះពុទ្ធជាអង្គម្ចាស់មកដែរតាក់ទងមួយភាពជាអ្នកដឹកនាំហើយភាពធ្វើជាគំរូគេនេះលោកសូក្រាតបានមានប្រសាសន៍ថាយើងមែនតែនក៏ពិតអត់មានសមត្ថភាពបង្រៀនមនុស្សទេប៉ុន្តែយើងអាចធ្វើជាគំរូឲ្យមនុស្សមើលបានបាទណាឲ្យមនុស្សមើលបានអញ្ចឹងទេខ្ញុំគិតថាខ្ញុំអត់ខំបង្រៀនមនុស្សទេខ្ញុំធ្វើគំរូឲ្យមនុស្សមើលខ្ញុំបង្ហាញកូនខ្ញុំថាកូនប៉ារៀនថ្នាក់ទី6ឯងប៉ុន្តែពាក្យថាមិនចេះគឺគ្មានហើយហេតុអីបានប៉ាចេះពោះប្រាខំតន្ទិញឲ្យចាំរហូតដល់ខ្ញុំបង្កើតពាក្យនៅកន្លែងនេះថាបើរៀនមិនចាំស្មើនឹងមិនចេះចេះហើយមិនធ្វើស្មើនឹងមិនយល់យល់ហើយមិនធ្វើអត់ប្រយោជន៍អញ្ចឹងខ្ញុំខំទន្ទិញឲ្យចាំដើម្បីធ្វើជាគំរូគេធ្វើជាអ្នកចេះដែលជាគំរូគេពេលដែលខ្ញុំចេះហើយខ្ញុំយកទៅធ្វើវាឲ្យយល់ពេលដែលខ្ញុំយល់ខ្ញុំធ្វើវាឲ្យកើតទៅជាប្រយោជន៍ហើយរាល់ថ្ងៃនេះគឺថាប្រយោជន៍នៅក្នុងក្រុមគ្រួសារខ្ញុំគឺធំធេងខ្លាំងមែនទែនហើយឥឡូវនេះវាហៀចូលដល់សង្គមស្ទើរតែគ្រប់ទិសទីទាំងអស់នៅក្នុងទិដ្ឋភាពនៃប្រទេសកម្ពុជាបាទអញ្ចឹងគឺថាខ្ញុំសុំតែបញ្ជាក់ពីចំណុចនេះទេគឺថាដែលយើងធ្វើម៉េចកសាងសុភមង្គលគ្រួសារឲ្យបានហើយធ្វើជាគំរូបាទឲ្យអ្នកក្រោមបង្កប់ពួកគេប្រកាសជាខ្លាយទៅជាអ្នកដឹកនាំមិនខានបាទសូមអរគុណបាទចាសូមថ្លែងអរគុណលោកសំសម្បត្តិនាយកប្រតិបត្តិឋានព័ត៌ចិត្តខំផែនតាមបីមោទនភាពក៏អត់